កសិករដាំបន្លែនៅក្នុងប្រទេសបារាំងកំពុងជួបបញ្ហាជាមួយនឹងការកើនឡើងនៃថ្លៃដើមកសិកម្មដែលភាគច្រើនបណ្ដាលមកពីវិបត្តិធម្មពលដែលកំពុងបន្តនៅអឺរ៉ុបបូករួមទាំងបញ្ហាសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនកំពុងតែរុញច្រានឲ្យកសិករបារាំងជាច្រើនខ្វាយខ្វល់សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមលោកសង្កានេកសិករដាំបន្លែនឹងជាអនុប្រធានសមាគមអ្នកផលិតបន្លែនិងផ្លែឈើនៅក្នុងស្រុកបាននិយាយថាឆ្នាំនេះពិបាកសម្រាប់កសិករដូចជាគាត់ខណៈដែលកសិករភាគច្រើនកំពុងតែជួបប្រទះនឹងគ្រោះរាំងស្ងួតនៅក្នុងរដូវក្តៅហើយដំណ ্লাই ធម្មពលបានកើនឡើងខ្ពស់ដោយសារតែជម្លោះរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនលោកបន្តថែមថាបញ្ហាឆ្នាំនេះបានចាប់ផ្ដើមតាំងពីដើមឆ្នាំនៅពេលដែលដំណ ্লাই ធម្មពលកើនឡើងក្នុងខែមករានិងកុម្ភៈបន្ទាប់មកយើងទទួលរងពីគ្រោះរាំងស្ងួតបន្តទៀតលោកបន្តថាឥឡូវនេះវិបត្តិទាំងអស់នេះកំពុងកើនឡើងជាមួយគ្នាសម្រាប់លោកផ្ទាល់តម្លៃផលិតកម្មបានកើនឡើងពី15ទៅ 20% លោកកានេបានអង្គថាលោកមានសំណាងគ្រប់គ្រាន់ដែលបានរៀបចំវិក័យប័ត្រធម្មពលរបស់លោកឡើងវិញក្នុងខែឧសភាឆ្នាំនេះហើយបានទូទាត់កិច្ចសន្យាធម្មពលរយៈពេលវែងប៉ុន្តែសម្រាប់អ្នកដែលត្រូវចរចាកិច្ចព្រមព្រៀងឡើងវិញនៅឆ្នាំក្រោយៗអ្វីៗនឹងត្រូវបានប្រែប្រួលនិងខកចិត្តបន្ថែមពីនេះអ្នកប្រើប្រាស់ក៏ទទួលរងពីការកើនឡើងថ្លៃដើមកសិកម្មផងដែរទិន្នន័យបណ្ដោះអាសន្នបានបង្ហាញកាលពីថ្ងៃសុក្រថាសន្ទុះតម្លៃទំនិញប្រើប្រាស់របស់ប្រទេសបារាំងត្រូវបានប៉ាន់ប្រមាណថានឹងងើបឡើងវិញដល់ទៅ 6.2% ធៀបនឹងឆ្នាំមុននៅក្នុងខែតុលាដោយតម្លៃម្ហូបអាហារបានកើនឡើង 11.8% ជារៀងរាល់ឆ្នាំទិន្នន័យចុងក្រោយពីក្រសួងកសិកម្មបារាំងបានបង្ហាញថាការចំណាយលើការធ្វើកសិកម្មបានចុះបញ្ជីកើនឡើង 28.7% នៅក្នុងខែសីហាក្នុងចំណោមនោះតម្លៃជីនិងថាមពលបានកើនឡើង 84.8% និង 42.4% បន្ថែមទៀតហូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីថាំពិសេសចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633370 0692222 69